ខ្សែថ្ងៃទៀតគេនៅលេងមួយ10នាទីហើយឯនាំគ្នាត្រឡប់ទៅផ្ទះរៀងរៀងខ្លួនវិញព្រោះអីគាត់គេបាត់ដែរនេះមកលេងមក6 10នាទីបន្តែខ្ញុំមកនិយាយទៅលេងផ្សេងទៀតសិនណាឥឡូវវីដេអូនេះមិនចាប់ត្រឹមនឹងសិនណាណាហើយថ្ងៃស្អែកខ្ញុំមានវីដេអូតទៀតសម្រាប់ចូលឆ្នាំនៅវត្តតកម៉ាទៀតណាព្រោះវានៅលេងស្អែកមួយថ្ងៃទៀតចាំបានទៀតបន្តសូមតាតានភីបន្តនៅថ្ងៃស្អែកទៀតអាលេងមួយថ្ងៃហើយបាយបាយ